លោកអ្នកសប្បុរសជាទីមេត្រីសួនដំរីមង្គលគឺជាសួនថ្មីមួយដែលទើបនឹងស្ថាបនាឡើងនៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់នៅថ្ងៃអង្គារ7រោចខែបុស្សឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី5ខែមករាឆ្នាំ2021នេះព្រះមហាធម្មាឡង្ការោច័ន្ទសុជុនបាននិមន្តពិនិត្យមើលដើមឈើដែលបានងាប់នៅក្នុងសួននេះនឹងជួសនៅដើមឈើថ្មីចំនួន9ដើមបន្ថែមទុកជាការសងគុណផែនដីផងដែរបន្ទាប់មកព្រះអង្គគ្រូបាននិមន្តពិនិត្យមើលការសាងសង់ទូកហង្សត្រកងនិងជួងវត្តប្រាសាទស្រះកណ្ដាលចាស់ដែលបាននឹងកំពុងកសាងបានប្រហែល 70% ហើយនៅក្នុងថ្ងៃដដែលនេះព្រះអង្គគ្រូបាននិមន្តពិនិត្យមើលការជួសជុលនិងសម្អាតឡើងវិញនៅកុដិសារីបុត្រដើម្បីសម្រួលដល់ការរស់នៅរបស់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ឃុំបោះស្បូវស្រុកបណេព្រះខេត្តបន្ទាយមានជ័យផងដែរសូមអរព្រះគុណនិងសូមអរគុណ